ការគៀបង្រៀបដីដោយប្រព័ន្ធឡាស៊ែនេះគឺយើងធ្វើឡើងដោយត្រាក់ទ័រដែលយើងមានដុំឡាស៊ែមួយដែលយើងកំពុងតែបាញ់ចោលនៅលើវាលស្រែមួយកន្លែងនោះគឺដុំនោះគឺបាញ់ចោលជារួមសម្រាប់យើងប្រើទៅលើត្រាក់ទ័រ3គ្រឿងនៅទីនេះសម្រាប់បច្ចេកទេសនេះដែរប្រជាពលរដ្ឋគាត់ឃើញទីមួយគាត់ភ្ញាក់ផ្អើលគាត់មិននឹកស្មានថាមានឧបករណ៍ហើយនិងបច្ចេកវិទ្យាដែលអាចធ្វើឲ្យដីស្រែគាត់រៀបស្មើបានដូចនេះទេមួយវិញទៀតគាត់មានការសប្បាយរីករាយសាទរនិងទទួលនៅសមិទ្ធផលដែលរដ្ឋាភិបាលជួយមកតាមរយៈក្រសួងកសិកម្មនេះបាទបន្ទាប់ពីគៀដីស្មើគឺកសិករមានអត្ថប្រយោជន៍ច្រើនទី1គឺការប្រើប្រាស់ទឹកតិចចំណេញពេលវេលាក្នុងការបញ្ចូលទឹកដំណុះស្រូវដុះបានល្អជីរត់សពល្អការគ្រប់គ្រងសត្វល្អិតជាមួយនឹងស្មៅបានល្អដូច្នេះគាត់មានផលចំណេញច្រើនបន្ទាប់ពីការគៀរួច ជំរាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះខ្ញុំបានចុះមកដល់ទីតាំងដែលកំពុងតែធ្វើការគៀបរៀបដីបាទអញ្ចឹងចង់ដឹងថាទីតាំងនេះស្ថិតនៅកន្លែងណាហើយចំពោះការគៀបរៀបដីនេះតើគៀដូចម្ដេចអញ្ចឹងចង់ដឹងច្បាស់ខ្ញុំនឹងទៅជួបជាមួយបងប្រុសដែលជាម្ចាស់គ្រឿងចក្រកំពុងតែគៀដីនេះបាទសូមជំរាបសួរបងប្រុស បាទសូមជំរាបសួរបង បាទបងអញ្ចឹងដូចជាជួបបងដូចជាលើកទី2ថ្ងៃនេះ លើកទី2ហើយ បាទឆ្នាំមុនគឺជួបបងម្ដងគឺនៅឃុំថ្មពេជ្រស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំ បាទ បាទបងហើយអញ្ចឹងឃើញថ្ងៃនេះឃើញឃើញបងដាក់គ្រឿងចក្រមកកន្លែងនេះទៀតហើយអញ្ចឹងសម្រាប់ទីតាំងនេះនៅខាងណាវិញបង បាទបងទីតាំងនេះនៅក្នុងឃុំឈូកស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំបាទ បាទបងអញ្ចឹងបងចុះមកដល់ខេត្តត្បូងឃ្មុំជាលើកទី2 បាទជាលើកទី2ហើយថ្ងៃមុននៅក្នុងនៅត្រពាំងត្រោះហើយលើកនេះនៅក្នុងសហគមន៍ត្បូងដំរី បាទបង បាទ ហើយអញ្ចឹងសម្រាប់បងចុះមកនេះតើគៀដីចំនួនប្រមាណហិកតាដែរបង បាទបងនៅសហគមន៍ត្បូងដំរីនេះគេដីរបស់សហគមន៍ផ្ទាល់តែម្ដងគឺ155ហិកតា បាទបងគឺច្រើនមែនតើ ច្រើនបាទ កាលនៅត្រពាំងត្រោះខាងឃុំថ្មពេជ្រដូចជា50ហិកតាជាង បាទ58ហិកតា បាទ បាទ អញ្ចឹងមកដល់នេះបងឃើញការគៀដីគឺច្រើនបាទហើយអញ្ចឹងបងអាចបង្ហាញតិចទេតកតងនឹងការគៀដីអានេះគេហៅថាគៀដីដោយអ្វីដែរបង បាទបងការងារនេះគឺការគៀពង្រាបដីស្រែដោយប្រព័ន្ធឡាស៊ែ បាទអញ្ចឹងបងអាចរៀបរាប់ពីប្រព័ន្ធឬដំណើរការនៃការគៀពង្រាបនឹងបានទេបង បាទបានអូនបាទបងការគៀពង្រាបដីដោយប្រព័ន្ធឡាស៊ែនេះគឺយើងធ្វើឡើងដោយត្រាក់ទ័រដែលយើងមានដុំឡាស៊ែមួយដែលយើងកំពុងតែបាញ់ចោលនៅលើវាលស្រែមួយកន្លែងនោះគឺដុំនោះគឺបាញ់ចោលជារួមសម្រាប់យើងប្រើទៅលើត្រាក់ទ័រ3គ្រឿងនៅទីនេះលើសពីនេះទៀតយើងអាចធ្វើអាចដល់5គ្រឿងឬលើសពីនឹងបានអាស្រ័យតាមទីតាំងផ្ទាល់បន្ទាប់មកពីយើងបាញ់ឡាស៊ែនៅលើវាលនោះហើយយើងមានដុំមួយនៅលើប៉ែលរបស់ត្រាក់ទ័រដែលយើងសម្រាប់ទទួលពន្លឺកាំរស្មីនឹងពីឡាស៊ែមកបាទនៅពេលទទួលបានមកហើយបានដុំនេះ receiver ដុំទទួលនេះបានបញ្ជូនទៅដុំបញ្ជាដុំគេហៅថា control box បាទនៅលើ tractor ដោយថាដីហ្នឹងខ្ពស់អញ្ចឹងត្រូវការសម្រុតប៉ែលចុះក្រោមបើទៅដល់កន្លែងទៀបត្រូវការដំឡើងប៉ែលអញ្ចឹងដុំ control box នៅលើ tractor នោះបានបញ្ជាមកដុំវ៉ាល់បើកប្រេងនៅពេលបើកប្រេងមកបានសារាងនៅលើប៉ែលធ្វើការទៅតាមសន្តានដីពីដីខ្ពស់ត្រូវសកត់ចុះដីទាបត្រូវលើកឡើងហើយតកងត្រាក់ទ័របើកដដែលដដែលយកដីពីខ្ពស់មកទាបពីដីខ្ពស់ខ្ពស់មកទាបរហូតដល់ដីស្មើតែម្ដង អញ្ចឹងគឺយើងអត់មានថាយើងបើកត្រាក់ទ័រយើងលើកប៉ែលចុះឡើងចុះឡើងគឺអត់ទេគឺមានប្រព័ន្ធបញ្ជាវាautomatic តែម្ដង បាទអត់មានទេគឺautomatic គឺប៉ែលរត់ទៅតាមកាំរស្មីដែលយើងបាញ់ចោលនៅលើវាលស្រែនោះមួយបាទកាំរស្មីមេនឹងមួយគឺរត់ស្មើថេតាមអញ្ចឹងតែម្ដង បាទបងអញ្ចឹងសូមជំរាបសួរបងបន្តទៀត បាទ អញ្ចឹងតកតងនឹងការគៀប្រៀបដីដោយប្រព័ន្ធឡាស៊ែនេះអញ្ចឹងអឺដូចថាក្នុង1ហិកតាតើយើងអាចគៀចន្លោះពេលប្រហែលជាប្រហែលម៉ោងដែរបង បាទជាស្តង់ដារក្នុង1ហិកតាយើងគៀចន្លោះពេល8ម៉ោងទៅ10ម៉ោង 8ម៉ោងទៅ10ម៉ោងបាទបាទហើយចំពោះការរៀបស្មើតើកម្រិតលំអៀងរបស់វាប្រហែលជាប្រមាណដែរបងពេលដែលយើងគៀរួចបាទបន្ទាប់ពីការគៀរួចកម្រិតលំអៀងនៅក្រោម5សង់ទីម៉ែត្រក្រោម5សង់ទីម៉ែត្របាទបានន័យថាតិចជាង5សង់ទីម៉ែត្របាទគឺតិចមែនតើបាទតិចបាទអញ្ចឹងអាហ្នឹងពេលដែលយើងគៀហើយតើយើងមានឧបករណ៍វាស់ដឹងថាវារៀបស្មើឬក៏យ៉ាងម៉េចដែរបងបាទបើតាមជាក់ស្ដែងយើងអាចពិនិត្យទៅលើប៉ែលរបស់ត្រាក់ទ័រយើងព្រោះប៉ែលត្រាក់ទ័រយើងឡើងចុះ automatic នៅពេលដែលដីខ្ពស់ប៉ែលហ្នឹងនឹងប៉ះដីបើដីទាបប៉ែលហ្នឹងផុតពីដីអញ្ចឹងបើទាបខ្លាំងផុតពីដីកាន់តែច្រើននៅពេលដែលយើងបន្ទាប់ពីគៀហើយប៉ែលយើងគឺរត់ប្រប្រាស់ដីរហូតតែម្ដងអាហ្នឹងគឺការពិនិត្យទៅលើប៉ែលត្រាក់ទ័រមួយទៀតយើងមានម៉ែត្រអេឡិចត្រូនិកមួយសម្រាប់ចាប់ជាមួយឡាស៊ែហ្នឹងវាស់បានវាស់ជូតបានបាទបងអញ្ចឹងគឺយើងមានឧបករណ៍ដើម្បីវាស់ដឹងកម្រិតលំអៀងបានបាទហើយចំពោះអត្ថប្រយោជន៍ពេលដែលយើងគៀហើយតើបងអាចរៀបរាប់អំពីអត្ថប្រយោជន៍ពេលដែលយើងគៀដីស្មើតើវាមានអត្ថប្រយោជន៍អ្វីខ្លះបាទបងអត្ថប្រយោជន៍បន្ទាប់ពីគៀដីស្មើគឺកសិករមានអត្ថប្រយោជន៍ច្រើនទី1គឺការប្រើប្រាស់ទឹកតិចចំណេញពេលវេលាក្នុងការបញ្ចូលទឹកដំណោះស្រូវដុះបានល្អជីរត់សពល្អការគ្រប់គ្រងសត្វល្អិតជាមួយនឹងស្មៅបានល្អដូច្នេះគាត់មានផលចំណេញច្រើនបន្ទាប់ពីការគៀរួចបាទបងអញ្ចឹងពេលដែលយើងគៀហើយគឺដីវារៀបស្មើអញ្ចឹងការប្រើប្រាស់ទឹកគឺវាស្មើអញ្ចឹងយើងប្រើទឹកតិចជាងមុនបាទបងហើយស្មៅក៏វាអត់ដុះដែរពេលដែលដីស្មើយើងបញ្ចូលទឹកទៅទៀតទឹកគឺវារត់សពគឺស្មៅហ្នឹងគឺវាអាចងាប់គឺវាអាចរលួយអញ្ចឹងទៅឬមួយក៏វាអត់ដុះបានអញ្ចឹងបាទបងបាទបងហើយអញ្ចឹងតកតងនឹងការគៀដីនៅថ្ងៃនេះនៅខាងភូមិបារាយឃុំឈូកស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំនេះបាទតើបងមកគៀដូចថាគិតតម្លៃពីប្រជាពលរដ្ឋឬមួយក៏មានខាងណាគាត់ជួលមកឬក៏យ៉ាងម៉េចដែរបងបាទគម្រោងនេះគឺបានទទួលការឧបត្ថម្ភពីរដ្ឋាភិបាលនៅគម្រោងខ្សែច្រវាក់ផលិតកម្មដោយភារៈបរិស្ថានអញ្ចឹងចំពោះការគៀដីជាង100ហិកតានៅខេត្តត្បូងឃ្មុំនេះគឺខាងគម្រោងខ្សែច្រវាក់ផលិតកម្មដោយភារៈបរិស្ថានបាទអញ្ចឹងប្រជាកសិករដែលនៅទីនេះគឺអត់មានអស់លុយទេបាទអត់មានអស់ទេបាទបងគឺពិតជាល្អមែនតើអញ្ចឹងក្រៅពីសហគមន៍នេះតើនៅក្នុងខេត្តត្បូងឃ្មុំតើបងទទួលបានដូចថាដេញថ្លៃអញ្ចឹងបាទធ្វើនៅសហគមន៍ណាទៀតបងបាទក្រៅពីនៅត្បូងដំរីនេះគឺយើងមាន2កន្លែងទៀតទី1នៅសហគមន៍ដំបែរុងរឿងទីតាំងនៅណាវិញទីតាំងនៅឃុំដំបែស្រុកដំបែខេត្តត្បូងឃ្មុំបាទហើយនឹងមួយទីតាំងទៀតនៅឃុំកក់ស្រុកពញាក្រែកក្រែកខេត្តត្បូងឃ្មុំដែរបាទបាទអញ្ចឹងគឺមានសរុបតាំងពីឆ្នាំមុនគឺមានមួយទីតាំងអញ្ចឹងសរុបទាំងអស់គឺ4ទីតាំង4ទីតាំងបាទបាទអញ្ចឹងគឺដីច្រើនមែនតើច្រើនបាទបាទបងពេលដែលគៀប្រៀបដីអញ្ចឹងហើយតើប្រជាពលរដ្ឋគាត់មានអារម្មណ៍យ៉ាងម៉េចដែរពេលដែលគាត់បានឃើញនៅបច្ចេកទេសថ្មីអញ្ចឹងបងបាទសម្រាប់បច្ចេកទេសនេះដែរប្រជាពលរដ្ឋគាត់ឃើញទីមួយគាត់ភ្ញាក់ផ្អើលគាត់មិននឹកស្មានថាមានឧបករណ៍ហើយនឹងបច្ចេកវិទ្យាដែលអាចធ្វើឲ្យដីស្រែគាត់រៀបស្មើបានដូចនេះទេមួយវិញទៀតគាត់មានការសប្បាយរីករាយសាទរនឹងទទួលនៅសមិទ្ធផលដែលរដ្ឋាភិបាលជួយមកតាមរយៈក្រសួងកសិកម្មនេះបាទអញ្ចឹងបើសិនណាជាមានបងប្អូនយើងតាមបណ្ដាខេត្តផ្សេងផ្សេងឬមួយនៅក្នុងខេត្តត្បូងឃ្មុំបាទគាត់ចង់គៀដីដែរបាទបងតើបងមានសេវាកម្មសម្រាប់គៀដីនឹងដែរអត់បាទបងក្រៅពីការងារនៅក្នុងគម្រោងនេះបងមានសេវាកម្មក្នុងការបង្រៀបដីខាងក្រៅបានដែរបាទបង្រៀបបានដែរបាទបងបាទអញ្ចឹងលក្ខខណ្ឌដែលបងអាចដាក់គ្រឿងចាក់យកមកដល់ទីតាំងស្រែរបស់ប្រជាកសិករតើយើងកំណត់ដូចថាផ្ទៃដីប្រមាណទើបបងអាចមកដល់បានអញ្ចឹងណាបាទបងដូចជាឆ្នាំដូចព័ត៌មានឆ្នាំទៅដែរខ្ញុំគិតថា5ហិកតាឡើងលើខ្ញុំអាចធ្វើបាននៅក្នុងខេត្តត្បូងឃ្មុំនេះបាទ5ហិកតាឡើងលើបាទបងបាទអញ្ចឹងខ្ញុំសូមជំរាបសួរបងបន្តទៀតមិនគឺបងមានសេវាកម្មដូចថា បើមានប្រជាកសិករឬបងប្អូនយើងគាត់ចង់គៀគឺបងមានសេវាកម្ម បាទបង អញ្ចឹងចំពោះឧបករណ៍នេះតើខាងក្រុមហ៊ុនបងដូចថាមានចែកចាយលក់បន្តទៅឲ្យបងប្អូនប្រជាកសិករដែរឬអត់បង អូបាទបងនៅលើចំណុចហ្នឹងបងមានបើសិនជាកសិករឬក៏អាជីវករផ្នែកកសិកម្មហ្នឹងគាត់ចង់ជាវនៅឧបករណ៍ឡាស៊ែនេះខ្ញុំមានលក់ជូនហើយនឹងមានបង្ហាត់បង្រៀនគាត់ថែមទាំងមានការធានាជូនរយៈពេល1ឆ្នាំ ដូចជាខ្ញុំបានជំរាបសួរបងច្រើនហើយទាក់ទងនឹងការប្រើប្រាស់ឧបករណ៍គៀពង្រាបដីដោយប្រព័ន្ធឡាស៊ែនេះអញ្ចឹងសម្រាប់បងប្អូនដែលដូចថានៅខេត្តត្បូងឃ្មុំឬបណ្ដាខេត្តផ្សេងផ្សេងៗដែលមានចំណាប់អារម្មណ៍ចង់គៀពង្រាបដីដោយប្រព័ន្ធឡាស៊ែនេះគឺអាចទំនាក់ទំនងជាមួយបងប្រុសបាន បាទបង បាទអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំសូមបង្ហាញពុកម៉ែបងប្អូនត្រឹមតែប៉ុណ្ណេះបាទអញ្ចឹងសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត បាទសូមអរគុណ